គាត់នេះមិនមែនសួរខ្ញុំថាធ្វើម៉េចឲ្យគេងលក់ហើយខ្ញុំប្រាប់ថាបិទភ្នែកទៅគេងលក់ហើយតែគ្រូបិទភ្នែកអត់កើតទេគេនៅតែអត់លក់តតែមើលទូរស័ព្ទកន្លែងហ្នឹងឯងទូរស័ព្ទគឺវាមានពន្លឺដែលជះមកឲ្យភ្នែកយើងនេះអត់ឲ្យការភ្ញូចមកខួរក្បាលយើងបញ្ចេញមេឡាតូនីនហើយមេឡាតូនីនអីគេមេឡាតូនីនហ្នឹងគឺជាអរម៉ូនមួយភ្ញូចឲ្យយើងឆាប់ងុយគេងហើយអ្នកខ្លះទៀតគាត់ថាទេគ្រូខ្ញុំអត់មើលទូរស័ព្ទទេប៉ុន្តែខ្ញុំមើលទៅជាងខាងលើណចំណុចនេះមួយទៀតធ្វើម៉េចមើលឃើញប្រកាសជាពន្លឺភ្លឺឲ្យបានមើលឃើញជាងខាងលើហ្នឹងអញ្ចឹងពន្លឺក៏អាចរំខានពន្លឺក្រៅណាក៏អាចរំខានឲ្យយើងបញ្ចេញមេឡាតូនីនតិចដែរអញ្ចឹងធ្វើម៉េចទៅបន្ទប់ឲ្យល្ងឹតតែម្ដងដកអាពន្លឺទូរស័ព្ទចេញនេះគឺជាចំណុចមួយដែលអាចជួយឲ្យយើងឆាប់ចូលគេងបានស្វែងរកនិងទិញផលិតផលសុខភាពដែលសុទ្ធនៅក្នុង Meet Doctor Shop។